ងខ្ញុំសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានពី AMS អរិយធម៌ខ្មែរជាទីមេត្រីសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនាងខ្ញុំសូមជូនហោរាសាស្ត្រប្រចាំថ្ងៃថ្ងៃអាទិត្យ2ខែជេសឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី23ខែមិថុនាឆ្នាំ2024សម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងពីជោគជ័យតារាសីលៀបសការៈលុយកាក់នឹងការធ្វើដំណើរថាតើត្រូវធ្វើយ៉ាងណាដើម្បីទទួលបានលៀបជ័យនៅក្នុងថ្ងៃអាទិត្យនេះនៅពេលនេះនាងខ្ញុំសូមជម្រាបជូនដូចតទៅឆ្នាំលៀបសំណាងទាំង5មានដូចជាឆ្នាំជូតពងទេវតាប្រុសឆ្នាំអសាញ់ពងមនុស្សប្រុសឆ្នាំមមីពងទេវតាស្រីឆ្នាំមមែពងទេវតាស្រីឆ្នាំកុលពងមនុស្សស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែនអាជីពរបស់អ្នកថ្ងៃនេះសម្លឹងឃើញនូវភាពរីកចម្រើនយ៉ាងខ្លាំងនាថ្ងៃអនាគតលោកអ្នកកំពុងដើរនៅលើផ្លូវដែលត្រឹមត្រូវសូមបន្តការងារនេះទៅមុខប្រហែលជាបំណងនៃការផ្លាស់ប្តូរទីកន្លែងការងារគួរតែរក្សាទុកសិនសូមកុំខ្លាចក្នុងការធ្វើផែនការទៅតាមបំណងដែលលោកអ្នកប្រាថ្នាផ្លូវរបស់អ្នកបានត្រូវសម្អាតចេញនៅភាពរាំងស្ទះនានាបានរួចរាល់លោកអ្នកនឹងទទួលបានអំណោយផលយ៉ាងល្អប្រសើរចំពោះការធ្វើទំនាក់ទំនងព្រមទាំងការសម្របសម្រួលក្នុងស្ថានភាពតានតឹងនានាលោកអ្នកនឹងទទួលបានលាភសំណាងធំតាមរយៈការខិតខំប្រឹងប្រែងចំណែកការផ្លាស់ប្តូរទីកន្លែងការងាររួមទាំងទីកន្លែងថ្មីគង់នឹងទទួលបានភាពជោគជ័យយ៉ាងល្អប្រសើរបើអ្នកជ្រើសរើសថ្ងៃនេះសម្រាប់ការដោះស្រាយបញ្ហានោះកាន់តែល្អទៅទៀតក្រៅពីនេះពាក្យសម្ដីរបស់លោកអ្នកទទួលបានការគាំទ្រត្រូវលោកអ្នកនឹងរកឃើញវិធីសាស្ត្រក្នុងការសម្របសម្រួលនៃស្ថានភាពនានាឆ្នាំមធ្យមទាំង4មានដូចជាឆ្នាំឆ្លូវពងមនុស្សប្រុសឆ្នាំខាលពងយក្សស្រីឆ្នាំវកពងយក្សប្រុសឆ្នាំចរពងយក្សស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះល្អជាមធ្យមសូមលោកអ្នកព្យាយាមវិតម្លៃការងាររបស់អ្នកឲ្យបានល្អបំផុតកុំត្រេកត្រអាលជាមួយនឹងការងារដែលមើលឃើញលទ្ធផលនៅក្នុងពេលលឿនវាមិនអាចសម្រេចទៅតាមរូបភាពដែលលោកអ្នកបានឃើញនោះទេសូមចំណាយពេលវេលានឹងការតាំងចិត្តជាមួយការងារដែលមានទម្រង់ច្បាស់លាស់ហើយអាចទទួលបានផលល្អប្រសើរបើទោះបីជាត្រូវចំណាយពេលវេលាយូរបន្តិចក្តីលោកអ្នកទទួលបានអារម្មណ៍ដ៏ជ្រះថ្លាគំនិតរស់រវើកក្នុងការបំពេញការងារនិងអាជីវកម្មប្រការដែលត្រូវប្រុងប្រយ័ត្នបំផុតគឺការធ្វើប្រហែសក្នុងការសម្រេចចិត្តសូមចងចាំថាស្ថានភាពចំពោះមុខមិនគ្រប់គ្រាន់សម្រាប់ធ្វើការសម្រេចចិត្តនោះទេថ្ងៃនេះលោកអ្នកមានមនុស្សជាច្រើននៅជុំវិញខ្លួនគាំទ្រនិងថែរក្សាការពារសូមរៀនសូត្រនិងទទួលយកគំនិតយោបល់របស់អ្នកដទៃប៉ុន្តែប្រកបណាស់ត្រូវទទួលយកដោយភាពវៃឆ្លាតសម្រាប់រាល់ការផ្លាស់ប្ដូរទីកន្លែងការងារគឺអាចធ្វើទៅបានសូមចំណាយពេលខ្លះដើម្បីសិក្សារៀនសូត្រឬដកស្រង់បទពិសោធន៍ដើម្បីជាប្រយោជន៍ក្នុងការបំពេញការងារបន្ថែមឆ្នាំធ្លាក់ចុះទាំង3មានដូចជាឆ្នាំថោះពងមនុស្សស្រីឆ្នាំរោងពងទេវតាប្រុសឆ្នាំរកាពងយក្សប្រុសរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះស្រត់ចុះលុយកាក់ឱកាសការងារព្រមទាំងលាភសក្ការៈនៅក្នុងថ្ងៃនេះហាក់នៅវែងឆ្ងាយខ្លាំងណាស់លោកអ្នកត្រូវការពេលវេលាបន្ថែមម្យ៉ាងទៀតនៅក្នុងថ្ងៃនេះលោកអ្នកជួបភាពស្មុគស្មាញជាច្រើនដែលបណ្ដាលឲ្យខាតបង់ពេលវេលាក្នុងការប្រតិបត្តិការការងារជាដើមក្នុងពេលបំពេញការងារគួរជៀសវាងពាក់ព័ន្ធនឹងរឿងអាស្រូវក្នុងក្រៅរបស់មនុស្សនៅជុំវិញខ្លួនចូលព្យាយាមប្រើប្រាស់ពេលវេលាឲ្យមានប្រសិទ្ធភាពរឿងដែលមិនចាំបាច់មិនគួរយកចិត្តទុកដាក់នោះទេលោកអ្នកគួរផ្ដោតការងារទៅលើការទទួលខុសត្រូវឲ្យបានច្រើនបំផុតហើយរសអាជីពណែនាំឲ្យលោកអ្នកវិតម្លៃការងាររបស់ខ្លួនឯងកុំធ្វើសកម្មភាពប្រសិនបើអ្នកមិនជឿជាក់ទៅលើខ្លួនឯងគួរចំណាយពេលវេលាបន្ថែមពីព្រោះគម្រោងការដែលមិនបានគិតគូរនឹងធ្វើឲ្យលោកអ្នកជាប់គាំងជាមួយនឹងស្ថានភាពបានយ៉ាងងាយ
ប្រហែលជាអ្នកមិនគួរចាយវាយឬធ្វើការបណ្ដាក់ទុននៅក្នុងពេលនេះទេដោយសារបញ្ហាហិរញ្ញវត្ថុអាចនឹងកើតមានឡើងលោកអ្នកត្រូវតែមានភាពអត់ធ្មត់អធ្យាស្រ័យឲ្យបានច្រើននៅក្នុងទំនាក់ទំនងនាងខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាមានតម្លៃតាមដានហោរាសាស្ត្រប្រចាំថ្ងៃសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនៅពេលនេះនាងខ្ញុំ PA MS អរិយធរខ្មែរសូមអរគុណសូមជម្រាបលា